coi. ជម្រាបសួរបងប្អូនទាំងអស់គ្នានេះគឺជាវីដេអូដែលនាងខ្ញុំសូមផ្លេងនៅខេត្តកោះកុងហើយក៏ជាផាត់ធូផងដែរបងប្អូនទាំងអស់គ្នាឥឡូវនេះគឺខ្ញុំរៀបចំដាក់អ៊ីម៉ូនីទ័រដើម្បីយើងធ្វើការសោមផ្លេងអញ្ចឹងណាបងប្អូនហើយនៅក្នុងខេត្តកោះកុងដែរគឺខ្ញុំ ក៏បានលើកច្បាប់ចម្រៀងជាច្រើនមានបទស្លូក៏ដូចជាបទញាក់ដើម្បីឲ្យបងប្អូនកោះកុងគឺថាសប្បាយរីករាយទាំងអស់គ្នាចា៎ បានសំភ្លេងរួចរាល់ហើយមានបងប្អូនជាច្រើនគាត់សួរខ្ញុំថាបងពេលស្លៀកល្បៀបកលុងខុងចឹងទៅឃើញមើលទៅឃើញដូចជាធំហ្មងចឹងណាតើពេលខ្ញុំផ្លាស់ប្ដូរសម្លៀកបំពាក់នៅពេលយប់ហ៎បងប្អូនមានបងប្អូនជាច្រើនគាត់ថាខ្ញុំទូចឹងណា តោះពីខ្ញុំបានទៅផាត់មុខនិងសម្រាកហើយយើងក៏បានមកដល់កន្លែងឆាកយើងសម្រាប់ perform នៅក្នុងរីត្រេតនេះហើយក៏យើងថែមថយ make up នៅក្នុងកន្លែង stand by ក្រុមរួមស្រីស្រងក្លែងណែខ្វះខាតចឹងណាអ្នកគ្រូខ្ញុំឯងផ្សេងហើយឯងត្រូវទៅប្រឡងឆោមមាសជាមួយអ្នកគ្រូនៅបន្ទប់រៀនចា៎អ្នកគ្រូអ្នកគ្រូបញ្ជាអត់ទេអ្នកគ្រូទទួលអ្នកគ្រូប្រាប់អីអ្នកគ្រូប្រាប់តើមកសើមកសើទទួលបញ្ជាអ្នកគ្រូហើយយើងទៅទាំងអស់គ្នានៅទីណាមានចា៎អ្នកគ្រូឲ្យមកសើបានត្រៀមឯកសារហួចហល់អស់ហើយចា៎ខ្ញុំប្រឡងឆោមមាសបានត្រៀមឯកសារហួចហល់អស់ហើយ បាទតោះមកខ្ញុំមកដល់ម៉ោងធ្វើ perform ឲ្យបងប្អូនចង់ក៏រៀបចំខ្លួនក៏ដូចជាត្រៀមនៅក្នុងការឡើង perform សម្រាប់បងប្អូនអ្នកខេត្តកោះកុងទាំងអស់គ្នា
មកគេចង់បើមិនទទួលទេណាពេលនេះជួបបងមីមួយទៀតអូមីចង់មីបងមីចាអត់ទេជាបាក់សេងវិញពី perform ហើយខ្ញុំក៏ចូលមកដល់ក្នុងកន្លែង stand by វិញក៏បានជួបលោកពូអកញាខេមរៈស្រីមុនដែលបាននិយាយលេងសួរសុខទុក្ខគាត់ខ្លះបន្ទាប់មកយើងក៏បានថតរូបជាមួយនឹងអ្នកគាំទ្រអរគុណមែនទែនសម្រាប់ការស្រឡាញ់គាំទ្រអ្នកខេត្តកោះកុងហើយមានបងប្អូនជាច្រើនសួរខ្ញុំថាបងហត់អត់ពេលឈៀង perform បាត់ទាំងអស់នឹងដោយអត់ចាក់ឈៀងផ្ទាល់ខ្ញុំសម្រាប់ខ្ញុំវិញឲ្យតែបងប្អូនស្រឡាញ់គាំទ្រនឹងខ្ញុំហើយសប្បាយរីករាយជាមួយខ្ញុំគឺខ្ញុំឈៀងប្រមាណបាត់ក៏អត់ហត់ដែរគឺថាស្រឡាញ់បងប្អូនទាំងអស់គ្នាក៏ដូចជាអរគុណសម្រាប់ទឹកចិត្តដែលមកឈរចាំដែលមករួមកំសាន្តផ្ដល់ស្នាមញញឹមសម្រាប់នាងខ្ញុំហើយខ្ញុំអត់មានអីច្រើនទេគ្រាន់តែចង់ជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាដែលស្រឡាញ់គាំទ្រនាងខ្ញុំទទួលបានសុខភាពល្អសំណាងល្អក៏ដូចជាទទួលបាននៅភាពជោគជ័យនៅក្នុងជីវិតទាំងអស់គ្នាផងដែរហើយអរគុណម្ដងទៀតណាសម្រាប់ការស្វាគមន៍យ៉ាងកក់ក្ដៅនិងស្រឡាញ់គាំទ្រនាងខ្ញុំអើយមានតែពាក្យថាអរគុណទៅកាន់បងប្អូនទេហើយនេះខ្ញុំក៏រៀបចំខ្លួនចេញទៅកន្លែងគេងវិញបងប្អូនដែលស្អាតតែយើង perform ចាប់ហើយប៉ុន្តែបងប្អូនទាំងអស់គ្នាគាត់ចាំមកបាយបាយគាត់ចាំមកមកអមដំណើរពេលខ្ញុំទៅវិញឥឡូវមានអ្នកដូចស្នាមថើបទៀតអរគុណបងប្អូនខ្លាំងមែនតើ